ភូមិធំអញតែងតែភូមិធំខ្ញុំអាំងពីខ្លួនឯងហ្មងអាំងហើយមកឡូវមិនពីតែតែអីសៅអញទៅម៉ែប៉ាទៀងមែនដល់ហើយខ្ញុំជួយចាប់ទៅអត់ដឹងទេមកវិញមួយអានបើចាប់បានមកអើអើស្ដាប់ទៅណាទៅ